เฮ็ดให้อาญาทัวโจจะได้จับประสังสักแตงมันตอนวินิจฉัยทาโลกเป็นต้มหรือกันมันตอนเป็นต้มพ้องព្រះសង្ឃខ្មែរកម្ពុជាក្រមអំពាវនាវសូមអន្តរាគមន៍ពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនឲ្យដោះលែងព្រះសង្ឃខ្មែរកម្ពុជាក្រម2អង្គព្រះនាមជាវណ្ដានិងព្រះដេជគុណដាវទៀបដែលអាញាធិបតីចាប់ព្រះកាយកាលពីថ្ងៃទី1សីហាកន្លងទៅនេះមានសង្ឃនាយកាក្នុងសន្និសីទសាព័ត៌មាននៅវត្តសាមគ្គីរៀងសីនាព្រឹកថ្ងៃសុក្រនេះព្រះសង្ឃខ្មែរក្រមព្រះនាមថាច់ហាសសំអាងចៅអធិការវត្តសាមគ្គីរៀងសីមានសង្ឃនាយកាថាការចាប់ព្រះសង្ឃខ្មែរកម្ពុជាក្រម2អង្គនោះជារឿងនយោបាយនឹងដើម្បីគម្រាមកំហែងបំបាក់ស្មារតីរបស់ព្រះសង្ឃខ្មែរក្រមមិនឲ្យចេញតវ៉ាតែប៉ុណ្ណោះព្រះអង្គមានសង្ឃនាយកាបន្តថាដោយសារព្រះសង្ឃខ្មែរកម្ពុជាក្រមតែងតែមានសកម្មភាពចេញតវ៉ាលើបញ្ហាសង្គមដូចជាប្រឆាំងវៀតណាមនិងបញ្ហាព្រំដែនជាដើមសូមឲ្យដោះលែងបិណ្ឌបាតអាត្មាភាពសំពះក៏បានដែរបិណ្ឌបាតសម្តេចនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងធម្មការសម្តេចសង្ឃនាយកទេវងបៃសង្ឃរេកនិងសម្តេចសង្ឃនាយកនួនង៉ែតសូមមេត្តាដោះលែងប្រសង់ជាបន្តហើយពីព្រោះប្រសង់នៅក្នុងវ័យនេះគឺវ័យសិក្សាមិនអាចយកលោកទៅដាក់គុកហើយទាំងលោកមិនបានខុសហើយបំបត្តិនៅការប្រតិបត្តិត្រៃសិក្ខានិងការរៀនសូត្រប្រលោកបាននេះហើយធ្វើនឹងវាខុសឆ្គងធំផងឆ្លើយតបនឹងបញ្ហានេះអ្នកនាំពាក្យក្រសួងមហាផ្ទៃលោកខៀវសុភ័ក្រមានប្រសាសន៍ថាប្រមុខរដ្ឋាភិបាលមិនមានសិទ្ធិជ្រៀតជ្រែកការងាររបស់តុលាការនោះទេខ្ញុំគិតថាការដោះលែងឬការចាប់ចងឬអីមិនមែនជាការដឹកនាំរបស់អង្គការទេប្រព័ន្ធរបស់រដ្ឋាភិបាលដែលមានសម្ដេចយុរ៉ាត់ស្រីជាប្រមុខនោះទេអ្វីគឺយើងដំណើរការទៅតាមច្បាប់តុលាការព្រោះនេះជាអំណាចតាមឆន្ទៈនុសិទ្ធិរបស់តុលាការដែលជាអំណាចឯករាជ្យមន្ត្រីស៊ើបអង្កេតនៅសមាគមអានហុកលោកសឹងសែនករណីដែលស៊ើបអង្កេតករណីនេះយល់ថាការចាប់ខ្លួនព្រះសង្ឃខ្មែរកម្ពុជាក្រម2អង្គនោះជារឿងអយុត្តិធម៌សម្រាប់ព្រះសង្ឃដោយលោកលើកឡើងថាការអនុវត្តរបស់អាញាធិបតេយ្យមិនស្របតាមគោលការណ៍ច្បាប់និងខុសពីនីតិវិធីផ្លូវពុទ្ធសាសនាចំណុចនៃការចុះធ្វើការអនុវត្តក្នុងនីតិវិធីយើងឃើញថាការអនុវត្តនីតិវិធីព្រះអង្គទាំង2អង្គលោកមិនបាននៅក្នុងទីកន្លែងកើតហេតុដែលគេធ្វើការឆែកឆេរទេចឹងរាល់វត្ថុតាងទាំងឡាយយើងមិនដឹងថាតើមានការរៀបចំដោយរបៀបម៉េចដែលអាចទទួលយកបានដែលវត្ថុតាងទាំងនោះដែលជាវត្ថុតាងគិតថាវាជាវត្ថុតាងដែលខុសច្បាប់ណាហើយប៉ុន្តែយើងគិតថាការឆែកឆេរទាំងឡាយណាដែលបើសិនជាផ្ទុយជាមួយនឹងនីតិវិធីខុសតាងទាំងអស់នោះត្រូវតែជាខុសតាងដែលបានមកដោយខុសច្បាប់អញ្ចឹងមិនអាចប្រើការបាននៅក្នុងផ្លូវច្បាប់បានទេជាមួយគ្នានេះដែរដើមមិនដឹងឈ្មោះជូនរដ្ឋាដែលបានដាក់ពាក្យមិនដឹងប្តឹងព្រះសង្ឃ2អង្គនោះបានដកពាក្យមិនដឹងវិញហើយបើយោងតាមលិខិតសំដកពាក្យមិនដឹងចុះថ្ងៃទី4ខែសីហាឆ្នាំ2015មានខ្លឹមសារថាលោកជូនរដ្ឋាមិនបានតាំងចិត្តប្តឹងទេគឺសមត្ថកិច្ចជាអ្នកបង្ខំពាក់ព័ន្ធករណីនេះសាលាដំបូងរាជធានីភ្នំពេញនឹងបើកសវនាការសាកសួរបន្ថែមនៅថ្ងៃទី19សីហាឆ្នាំ2015ខាងមុខក្រមនឹងឲ្យប្រសាងទាំងអស់តាក់សិនខ្លាចគុំចូលរួមការងារសង្គមកាច់ចូលរួមកាច់ការងារប្រទេសជាតិ